សួស្តីអ្នកនរគ្នានេះគឺជាអេពីសូតថ្មីក៏ដូចជា playlist ថ្មីដែលខ្ញុំបង្កើតឡើងសម្រាប់អ្នកដែលមានដំណងចង់សិក្សាជាមួយនឹង mobile application ដែលយើងជ្រើសរើសយក Flutter framework នៅក្នុងការ development code របស់យើងនៅក្នុងមេរៀននេះខ្ញុំនឹងនិយាយអំពី eCommerce app បាទជាស្តង់ដារ eCommerce app ដូចអ្នកនរគ្នាបានឃើញក្នុងវីដេអូខ្ញុំសូអញ្ចឹងបាទយើងមានតាំងពី product បាទ product filter បាទមានពី attribute មាន product variant បាទហើយមាន add card មាន wise list មាន user profile មាន order transaction បាទ order detail ហ្នឹងគឺយើងអាចមើលនៅក្នុងហ្នឹងបានដែរអញ្ចឹងវគ្គនេះគឺយើងផ្ដោតសំខាន់ទៅលើ UI UX design បាទអញ្ចឹងយើងចេះ Flutter ទៅវាសម្បូរការងារធ្វើច្រើនហើយទីផ្សារល្អសម្រាប់ mobile application និង Flutter ដោយសារអីវាចំណេញក្នុងការអភិវឌ្ឍបាទយើងទៅសេកូដទៅមួយទៅបាន Android ផង iPhone សម្រាប់ mobile អញ្ចឹងគឺល្អមែនទែនអញ្ចឹងសម្រាប់អ្នកដែលអត់ទាន់បាន subscribe channel បាទជួយ subscribe ម្នាក់មួយផងបាទហើយយើងអាចចាប់ផ្ដើមមេរៀនយើងបន្តទៅអរគុណបាទមកដល់ត្រង់នេះគឺយើងត្រូវបង្កើតនៅ Flutter project បាទយើងសរសេរ command បង្កើតអញ្ចឹងទៅបាទហើយបើសិនបើយើងបង្កើតតាម tool ឬក៏ IDE ក៏បានដែរបាទបង្កើតបានដូចគ្នាអញ្ចឹងណាហើយសម្រាប់ខ្ញុំអត់ចេះបង្កើតមួយ VS Code ទាំងអស់គ្នាអញ្ចឹងខ្ញុំបង្កើតតាម command ហ្នឹងទៅហើយខ្ញុំបើក VS Code ប្រើវារៀងតែប៉ែដែរបាទតែវាអត់មានជំរឿនបាទសារយើងអត់សូវចេះប្រើអញ្ចឹងណាព្រោះខ្ញុំចូលចិត្តប្រើIntelliJ IDEA បាទវា tool វាមាន license បាទតែសម្រាប់បរិញ្ញាអ្នកទាំងអស់គ្នាអញ្ចឹងបាទយើងប្រើ VS Code ទៅបាទ free អញ្ចឹងទៅអ្នកនរគ្នាអាចយកទៅរៀនបានហើយវាចំណេញឥឡូវនេះបច្ចេកបង្កើតបានជោគជ័យហើយបាទហើយយើងបាទចុច1 2 3អញ្ចឹងទៅថា run ដើរបើសិនបើវាអត់ដើរទេយើងធ្វើអីអត់បានទេបាទហើយអ្វីដែលសំខាន់នៅក្នុង Flutter ហ្នឹងគឺ file main ហ្នឹងឯងហើយបើសិនបើ file main ហ្នឹងវាអត់មាន project Flutter របស់យើងហ្នឹងក៏វាអត្តនាការដែរក៏ប៉ុន្តែ file main នេះវាបង្កើតមកវាទៅប៉ែពេកបាទអញ្ចឹងខ្ញុំលុបចោលទៅបាទលុបចោលអញ្ចឹងទៅយើងបង្កើតថ្មីទៅតាមអ្វីដែលយើងចង់បានវិញព្រោះវាច្រើនពេកបាទអត់ប្រយោជន៍អញ្ចឹងយកធ្វើអីប៉ែមែនតាបើអញ្ចឹងខ្ញុំបង្កើត file main នេះឡើងវិញបាទខ្ញុំសរសេរតាមធម្មតាតែបើយើង import material app មកហើយគឺធ្វើការ function មួយបាទឈ្មោះថា void main ចឹងនៅក្នុង void main នេះវាមាន function មួយទៀតឈ្មោះថា run app នេះគឺជា function មួយបាទសម្រាប់ execute នៅ root path របស់ main ហ្នឹងសម្រាប់ទៅកាន់ destination app ដែលយើងចង់ឲ្យវាទៅបាទអញ្ចឹងខ្ញុំនឹងបង្កើត stateless មួយបាទមានឈ្មោះថា eCommerce app បាទហើយយើងដាក់ឈ្មោះខ្លះវា eCommerce app អញ្ចឹងទៅហើយសម្រាប់ការដាក់ដំបូងហ្នឹងវាជា root project បាទអញ្ចឹងយើងត្រូវការ return នៅ material app បាទ material app នេះវាគឺជា root project មួយសម្រាប់ execute អញ្ចឹងទៅនៅក្នុងនោះយើងអាច set up នៅ property វាមួយចំនួនបាទមានដូចជា title បាទខ្ញុំដាក់ e-commerce អញ្ចឹងមកបាទហើយក៏មាន debug ហ្នឹងយើងបិទវា false បាទកុំឲ្យវាចេញណាហើយកន្លែង sim នេះគឺជាការ set up នៅ sim style បាទយើងហៅថា color បាទយើងត្រូវការ set up line mode ដាក់ mode នេះគឺយើងដាក់នៅក្នុងហ្នឹងឯងតែសម្រាប់ app នេះគឺខ្ញុំដាក់តែ line mode មួយណាអញ្ចឹងខ្ញុំត្រូវការ primary color មួយបាទខ្ញុំដាក់ color code ពណ៌ស្វាយហ្នឹងមកបាទយើងវាយលេខ code color ចូលណាវាយឲ្យត្រូវណាហើយមកទៀតទៅគឺខ្ញុំត្រូវការ scalable background ហ្នឹងខ្ញុំដាក់ពណ៌សបាទដាក់ពណ៌សទៅបាទហើយ font family នេះខ្ញុំយក Roboto បើសិនបើអ្នកនរគ្នាចង់បាន font ផ្សេងក៏ដាក់ទៅតែ Roboto ខ្ញុំគិតថាវាល្អសម្រាប់ mobile ហើយ color scheme ខ្ញុំយកបាទយក purple ដូចគ្នាដែរបាទអ្នកនរគ្នាវាយលេខ code ឲ្យចូលណាបើសិនបើអត់ចាំ code color ទេ
យើងអស់ដាក់ក៏បានដែរតែដោយសារនេះខ្ញុំមាន UI UX មើលអញ្ចឹងទៅខ្ញុំ color code ខ្ញុំចាំបាត់អញ្ចឹងខ្ញុំវាយវាចូលបាទហើយចំណុចចុងក្រោយនៅក្នុង file main នេះគឺជា destination បន្ទាប់ពី execute ទៅមានន័យថានៅពេលដែល main ហ្នឹង execute ហើយតើ destination ហ្នឹងយើងចង់ឲ្យ file របស់យើងហ្នឹងវារត់ទៅណាហើយយើងចង់ឲ្យវាទៅណាទៅហ្នឹងទៅអ្នកនរគ្នាក៏ប៉ុន្តែសម្រាប់ e-commerce របស់យើងត្រូវការ file main page មួយសម្រាប់គ្រប់គ្រងទៅលើបើ page ទាំងមូលអញ្ចឹងទៅបើមាន navigation bar មានអីចឹងណាអញ្ចឹងនៅក្នុង main page នេះវាមាន file 4 file បាទខ្ញុំវីដេអូរៀងលឿននេះទៅអ្នកនរគ្នាមើលអញ្ចឹងទៅបាទមាន file home បាទមាន file home មាន search មាន add card មាន profile អញ្ចឹងហើយយើងបង្កើត file ទាំងអស់ហ្នឹងបានហើយយើងយកវាមកដាក់នៅក្នុង main វិញណាអញ្ចឹងកន្លែងបង្កើត file ហ្នឹងយើងត្រូវរៀបចំ structure វាឲ្យស្រួលតិចមកខ្ញុំដាក់ directory UI នេះក្នុង UI នេះមាន folder 3-4 folder ទៀតយើងហៅ directory ក៏បានដែរបាទ directory ក៏បានដែរអញ្ចឹងមាន home មាន search មានអីចឹងទៅយើងបង្កើត folder ហើយយើងដាក់ file វានៅក្នុងហ្នឹងទៅខ្ញុំដាក់វីដេអូរៀងលឿននិយាយទៅកុំឲ្យវាខាតពេលណាអ្នកអរគ្នាមើលទៅមានតែ 3-4 file 4 file 4 folder អញ្ចឹងវាសរសេរទៅវាតប៉ែពេកបាទវាយើងដាក់ឲ្យវាលឿនអញ្ចឹងទៅវាចំណេញពេលដែរបាទឥឡូវចប់បាត់ហើយណាមក plate បាទ plate ហើយ4 file ឥឡូវដល់វគ្គដែលយើងត្រូវសរសេរកូដនៅក្នុង main page របស់យើងហើយក្នុង main page របស់យើងនេះយើងចាប់ផ្ដើមធ្វើ navigation bar បាទបើធ្វើ navigation bar នោះវាមាន4 menu បាទនៅក្នុងវីដេអូខាងលើពីដើមហ្នឹងមាន4 menu បាទអញ្ចឹងយើងនិយាយពី concept នៅក្នុងការធ្វើ bottom navigation bar វិញបាទទី1គឺយើងត្រូវការ index បាទ index ហ្នឹងគឺជាទីតាំងឈរជើងមានន័យថាយើងចង់ឲ្យ bottom navigation ហ្នឹងវា initialize ពី index ទីប្រមាណហើយនៅពេលដែលចុចវា active នៅក្នុង index មួយណាបាទនេះគឺជា concept ហើយបន្ទាប់ពីបាន index ហ្នឹងហើយពេលដែលចុចទៅលើ menu ហ្នឹងយើងនឹងត្រូវការ page មួយទៀតសម្រាប់ display អញ្ចឹងយើងត្រូវការ widget ឬក៏យើងនិយាយម្ដងទៀតថា screen សម្រាប់ display ទៅលើ bottom navigation មួយហ្នឹងអញ្ចឹងបើយើងវាមាន4មកមាន home មាន search មាន card ហើយនិង profile screen មកខ្ញុំដាក់ចូលទៅហើយការប្រើប្រាស់ហ្នឹងគឺខ្ញុំប្រើជាមួយ stack index ដោយសារតែអី stack index នេះវា load ឡើងតែម្ដងទេអញ្ចឹងនៅពេលដែលយើងចុចជាមួយនឹង bottom navigation bar វាអត់ load មួយទៀតទេអញ្ចឹងវាចំណេញជាមួយនឹង app performance ក៏ប៉ុន្តែពេលខ្លះវាជា issue មួយដែរនៅក្នុងការដែលវាអត់ reload page ហ្នឹងវាធ្វើឲ្យ data ដែលយើងហុចពី API ហ្នឹងវាអត់ refresh អញ្ចឹងវាបានមួយយ៉ាងវាអត់មួយយ៉ាងអញ្ចឹងការប្រើប្រាស់ហ្នឹងគឺវាជាក់ស្ដែងទៅលើតម្រូវការប្រើប្រាស់វាមិនចេះថាយើងអាចដាក់ stack index ពេលណាឬក៏យើងប្រើ page ធម្មតាអញ្ចឹងវាអាស្រ័យទៅលើតម្រូវការរបស់អ្នកនរគ្នាបាទឥឡូវយើងនិយាយរៀបរាប់មួយថ្ងៃហើយបាទឃើញថាសរសេរកូដក៏ប៉ុន្តែមិនទាន់ឃើញមានលទ្ធផលដំពពកនៃឲ្យចេញជា UI screen នៅឡើយទេបាទអញ្ចឹងឥឡូវនេះខ្ញុំឈប់និយាយបាទខ្ញុំសរសេរកូដឲ្យអ្នកនរគ្នាមើលទៅហើយដោយសារតែនៅចិត្តផ្ទះហ្នឹងគេចាក់ភ្លេងការបាទយើងនិយាយទៅវាអត់សមាមាត្រគ្នាអញ្ចឹងមីក្រូខាងភ្លេងការវាលឺជាងអញ្ចឹងអ្នកនរគ្នាអញ្ចឹងខ្ញុំដាក់ភ្លេងអ្នកនរគ្នាស្ដាប់ទៅហើយយើងតាមដានទស្សនាវីដេអូរបស់អ្នកនរគ្នាហើយរាល់ការឆ្ងល់អីអាច comment នៅក្នុង YouTube channel មក YouTube មកខ្ញុំមានពេលខ្ញុំនឹងឆ្លើយជូនហើយសម្រាប់ source code ខ្ញុំនឹង upload project នេះទៅក្នុង GitHub ដែលអ្នកនរគ្នាអាច download បានអញ្ចឹងទស្សនាការសរសេររបស់អ្នកនរគ្នាអរគុណ